បាទសួស្តីថ្ងៃនេះខ្ញុំធ្វើការណែនាំផ្លាស់ផ្លាស់ពាក់ព័ន្ធជាមួយនឹងកម្មវិធី Sugar 3D ទៅលើមុខងារការកំណត់ setting ចំណុចការកំណត់មុខងារ setting នោះវាសំខាន់ពេលដែលយើងចាប់ផ្ដើមធ្វើការងារអ្វីមួយពាក់ព័ន្ធជាមួយនឹងការងារប្លង់ដែលមានកូនច្បាស់លាស់ចឹងនៅពេលដែលយើងកំណត់ setting វាមានការត្រឹមត្រូវចឹងវាធ្វើឲ្យក្រវិញហ្នឹងគឺលោតទៅលើទីតាំងជាក់ស្ដែងទីតាំងប្រកបទៅលើផែនទីឬ Google Earth ចឹងជាដំបូងដើម្បីធ្វើការកំណត់ setting បានយើងត្រូវបើកកម្មវិធី Service ID មកបន្ទាប់ពីយើងបើកកម្មវិធី Service ID ហើយគឺវាលុបផ្ទាំងបែបនេះហើយយើងចូលកន្លែងសញ្ញាលេខ book នេះទៅចូល new drawing setting អូខេបន្ទាប់ពីយើងចុចចូល new drawing setting ហើយអញ្ចឹងយើងមើលនៅកម្មវិធីផ្ទាំង interface របស់កម្មវិធី Service ID ហ្នឹងចូលទាំង menu bar តាម menu bar របស់វាមានមុខងារផ្សេងៗជាច្រើនទៀតសម្រាប់ការប្រើហើយតាមនៅខាងឆ្វេងដៃនេះគឺវាមាន tool space ហើយ tool space គឺមានមុខងារសំខាន់ៗ4ទៀតគឺ prospector setting survey និង toolbox ចឹងមុខងារទាំង4ហ្នឹងវាមានតួនាទីធ្វើការងារផ្សេងផ្សេងគ្នាទៀតហើយនៅត្រង់នេះវិញវាជា drawing name ចឹងកន្លែងហ្នឹងយើងអាច save ឈ្មោះវាបានទៅតាមអ្វីដែលការងារយើងធ្វើទៅទីហោះថាយើងធ្វើបច្ចេកអីវាដាក់ឈ្មោះហ្នឹងទៅចំណែកនៅខាងផ្ទាំងខាងស្នាមដៃវិញគឺជា property property ជាពាក្យ property គឺសំដៅទៅលើលក្ខណៈអ្វីមួយដែលយើងមានការត្រឹមសម្គាល់ដូចជា style layer display វាទៅចឹងជាដំបូងដើម្បីយើងធ្វើការកំណត់ត្រូវនឹងសិទ្ធិបានយើងចូលមកកន្លែងសិទ្ធិហើយយើង right click នៅលើ project name ហើយយើងយកពាក្យ edit សិទ្ធិអញ្ចឹងទៅពេលនោះគឺនឹងលុបផ្ទាំងត្រូវនឹងសិទ្ធិមកអញ្ចឹងវាមាន unit and zone ហើយ transformation object layer យើងទៅចឹងនៅទីនេះមានកំណត់ប្រវត្តិដែលយើងកំណត់នោះគឺកន្លែង unit និង zoom ដូចជាកន្លែងធ្វើការយើងសំខាន់គឺយើងមើលទៅទីមួយវាមានកន្លែង drawing unit ចឹងយើងមើលខ្នាតវាទៅតើខ្នាតវាជា mat ឬក៏ជា pit ចឹងយើងមើលចឹងត្រូវយើងត្រូវយក pit យើងត្រូវសំតុកយើងត្រូវយកជា mat ណាហើយ angular នេះយើងមើលទៅយើងយកជា gray ទៅមានលើ gray gradient gradient ជំនួសយក gray ហើយនេះវាជាខ្នាតមាត្រិកយើងដែលបំលែងពីខ្នាត foot វាជា mat ទៅយកថាមក foot វាស្មើនឹង 0.3043 mat ទៅអញ្ចឹងយើងមិនតិចទេ in scale scale នេះយើងអាចយក1ទៅយើងដាក់ចំហណាដាក់ foot ទៅទៅថាយើងមួយដើម្បីសាក់មើលតើ object ឬក៏ point ដែលនាំចូលមកនោះវាសាក់សមជាមួយនឹង drawing on ចឹងកន្លែង zone នេះចឹង zone នេះយើងមើលកន្លែង static glory យើងមើលកន្លែង datum ហើយ position ចឹងកន្លែងនេះគេដាក់ node datum ហើយនឹង node position
នៅពេលយើងរើសខ្ញុំក៏ចេះដូរអញ្ចឹងសម្រាប់នៅប្រទេសកម្ពុជាយើងយើងដូរយើងយកចិត្តសិនហ្នឹងគឺពេត UTM W GS 84យើងយើងសិនជួខមក UTM W GS 84តើមកយើងមើលទៀតយើងមើលកន្លែងអមលបរកូណេស៊ីស្ទឹមនេះអញ្ចឹងយើងមើលកន្លែងហ្នឹងវាតន្ត្រូវតាមសូនប្រទេសកម្ពុជាយើងឯងអញ្ចឹងយើងអាចប្រើវាបានដោយប្រទេសកម្ពុជាយើងយើងស្ថិតនៅខ្សែទី 48N ស្គរមកចំណាំមកខ្សែទី 48N អញ្ចឹងវាមាន2វាមាន 48N ហើយខ្សែ 48 សោកមកណាចំណុចយើងសិននេះ48ឬមួយទៀតបើអ្នកទាំងអស់គ្នាស្គាល់ច្បាស់ពី Zoom ពី Google System អីយើងអាចវាយលេខបានយើងយូរតែបាច់បើយើងវាយលេខនេះឲ្យ 48N មកបន្ទាប់ពីហ្នឹងហើយយើងមើល description នេះទៅគឺវាលោតតាមនៅលើផ្ទះហើយយើងរើសនេះទេអញ្ចឹងវាវាសង្ខេបខាងក្នុងហើយបន្ទាប់ពីយើងរើសបានហើយយើងចុច apply មកយើងចុច OK អញ្ចឹងក៏នេះយើងវាវាលោតទៅយូរតែ20ហ្នឹងហើយអញ្ចឹងចំពោះវីដេអូធ្វើការកំណត់ត្រូវមានសិទ្ធិគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណ